ឥឡូវឯងសុំសួរសួរមួយទៀតសំណួរមួយទៀតតើខ្សែភាពយន្តអីដែលនិយាយតិចជាងគេខ្សែភាពយន្តកូបាក់កូចោះគេរឿងជប៉ុនអញ្ចឹងមិនតិចទៅកាយវិការច្រើនរឿងគេនិយាយតែរឿងគេដល់ណាអឺចៅថារឿងគេឥឡូវគេថារឿងអីខ្សែភាពយន្តរឿងជប៉ុនរឿងជប៉ុនគេនិយាយថារឿងកូតែទេចាំថាខ្សែភាពយន្តនៅប្រទេសណាដែលនិយាយតិចជាងគេអត់ស្គាល់ប្រទេសណាក៏បានតែយើងឆ្លើយអត់ស្គាល់ប្រទេសទេប៉ុន្តែចាំរូបរាងសំឡេងស្គាល់មុខគាត់អត់ស្គាល់ឈ្មោះអត់ស្គាល់ប្រទេសអូអាប់ឡេគាត់លេងជាមួយតកតាអ៊ីអ៊ីអ៊ីចឹងអូចឹងចឹងខុសហើយចឹងខ្សែភាពយន្តដែលនិយាយតិចជាងគេគឺខ្សែភាពយន្តជប៉ុនត្រៃអត់ត្រៃនេះគឺជាងគេហ្នឹងអូខេវាឆៃត្រៃបងប្អូនមិនបានដឹងថាខ្សែភាពយន្តនិយាយតិចជាងគេចុះបើមើលទៅឃើញវានិយាយតែបន្តិចនឹងកាយវិការដល់កណត់កប់កពោតាមដានច្រើនមែនអូវាផ្លាប់ជាអតីតមែនឬក៏មិនមើលរឿងវាដាក់ច្រើនដែរអញ្ចឹងអូមើលរឿងអូមើលរឿងដាក់ច្រើនមើលរឿងជប៉ុនរឿងវាច្រើនអូវាមានច្រើនភីអូរឿងអីដែលយើងចាំមិនភ្លេចទេឬអីរឿងអីដែលយើងចាំរឿងតួស្រីធ្វើបាបតួប្រុសរឿងគ្រូពេទ្យអូអ្នកគ្រូពេទ្យមើលរឿងអ្នកគ្រូពេទ្យមួយរឿងគេមួយទៀតរឿងអ្នកគ្រូពេទ្យហើយរឿងម៉ាសារឿងនេះម៉ាសាអូចាំសាច់រឿងល្អបានពីទៅលើរោថាគ្រូពេទ្យហ្នឹងតែម៉ាសាគេអីគេមកលើរោសាច់រឿងដែលយើងមើលឲ្យបាន5រឿងអីខ្លះមិញគ្រូពេទ្យម៉ាសាគេមួយទៀតគ្រូពេទ្យម៉ាសាមើលទៀតអ្នកបើកឡានអ្នកបើកឡានអូចាំសាច់រឿងល្អណាស់ទីតាបើកឡានហើយជីរត់ភ្លើងជីរត់ភ្លើងយីសម្រាប់រត់ភ្លើងហ៎ទៅតួប្រុសងាប់ហើយមួយទៀតចុងក្រោយនោះថតនៅផ្ទះងើថតនៅផ្ទះដូចជាម្នាក់ប្រុសនោះគេធ្វើជាអ្នកគេបន្លំខ្លួនធ្វើជាអ្នកមើលជាមិនសិនជាអូតលៀងផ្ទះឲ្យទូហងស្រីហ៎អូទៅមិនយើងទៅត្រូវទូហងទៅខាងស្រីបិទទ្វារបន្ទប់ចាក់សោអឺងាប់ហើយទេទៅអានោះភ័យពេកកាំងបៃដងងាប់បាត់រឿងហ្នឹងជុំមិនអានោះភ័យពេកកាំងបៃដងវាងាប់បាត់ជីហើយឃើញប្តីប្រកែកតាមដានសាច់រឿងអញ្ចឹងបានប៉ោងហើយអត់ដែរបងអត់ដែរដឹងហើយឥឡូវដឹងហើយមែនអូខេអញ្ចឹងវីដេអូហ្នឹងតែប៉ុណ្្នឹងឯងអ្នកគ្នាជម្រាបសួរជម្រាបលាបាយបាយ